អ្នកប្រហែលជាមិនចាប់អារម្មណ៍ទេថាមនុស្សសាមញ្ញជាទូទៅធ្វើការត្រឹមតែ 50% នៃសមត្ថភាពចំណែក 50% ដែលនៅសេសសល់ 50% ដែលនៅសេសសល់ច្រើនតែបាត់បង់ទៅដោយកត្តាផ្សេងៗជាច្រើនដូចជាការដែលពួកគេធ្វើអន្តរកម្មដែលមិនសូវមានប្រយោជន៍ជាមួយនឹងមិត្តរួមការងារឬក៏មកធ្វើការយឺត10 20នាទី4 5នាទីឬក៏ឆ្លៀតតបសារនៅក្នុងម៉ោងការងាររបស់គេជាដើមឬក៏ថាពួកគេពន្យាពេលនៅក្នុងម៉ោងអាហារថ្ងៃត្រង់ជាដើមនោះឯងការខាតពេលគឺជាមូលហេតុមួយដែលធ្វើឲ្យអង្គភាពបាត់បង់ប្រាក់ចំណូលដ៏ច្រើនមហាសាលហើយមនុស្សដែលមិនបានទទួលកម្លាំងជំរុញចិត្តនិងមិនបានផ្ដល់ភាពសំខាន់ទៅលើការងាររបស់ខ្លួនទេដែលនេះហើយគឺជាបញ្ហាប្រឈមដែលយើងត្រូវតែដោះស្រាយដើម្បីទាញយកប្រភព 50% ដែលបាត់បង់នោះមកប្រើឲ្យបានទៅជាប្រយោជន៍យ៉ាងគួរឲ្យកត់សម្គាល់អ្វីដែលជាអតិភិបរបស់អ្នកនោះគឺត្រូវតែប្រម៉ែប្រមុំពុតប្រមប្រមូលត្របាញ់បញ្ចូលចិត្តទឹកខ្ទិះនៅការខាតពេលវេលាទាំង 50% ដែលយើងនិយាយគ្នាអំបញ្ញមិញនេះដើម្បីឲ្យផលិតភាពការងាររបស់អ្នកក៏ដូចជាគោលដៅរបស់អ្នកកាន់តែប្រសើរឡើងជាដារ៉ារបបកំហើញដល់ចាស់បំផុតនៅក្នុងវិស័យចិត្តវិទ្យាគេបាននិយាយថាជោគជ័យគឺថា 95% នៃអ្វីគ្រប់យ៉ាងដែលអ្នកគិតមានអារម្មណ៍អេរិយាបទការប្រព្រឹត្តនិងជោគជ័យគឺជាលទ្ធផលនៃទំលាប់ចាប់តាំងតពីកុមារភាពមកអ្នកបានបង្កើតផែនការអ្នកបានបង្កើតទំលាប់ដែលនាំឲ្យអ្នកមានប្រតិកម្មជាស្វ័យប្រវត្តិដោយមិនដឹងខ្លួនស្ទើរតែគ្រប់ស្ថានភាពទាំងអស់នៅក្នុងជីវិតរបស់អ្នកអ្វីដែលសំខាន់នោះបុគ្គលជោគជ័យគេមានទំលាប់បែបផែនជោគជ័យហើយមនុស្សបរាជ័យគឺគ្មានទំលាប់ជោគជ័យទេមនុស្សដែលទទួលបានជោគជ័យមានក្តីសង្ឃឹមសុខភាពល្អទ្រព្យសម្បត្តិធ្វើនិងនិយាយទៅរឿងល្អៗនៅក្នុងផ្លូវល្អស្របទៅនឹងកលតិសៈជាស្វ័យប្រវត្តិបើជាមិនរួចជាលទ្ធផលពួកគេនឹងទទួលបានជោគជ័យលើសពីមនុស្សធម្មតាពី10ទៅ20ដងដែលមិនតាន់បានរៀបនឹងអនុវត្តទំលាប់នៅក្នុងជីវិតប្រចាំថ្ងៃរបស់ពួកគេឲ្យបានល្អនោះឯងត្រូវចាំថាជោគជ័យគឺជាសមត្ថភាពដើម្បីសម្រេចក្តីសុបិនក្តីស្រមៃក្តីសង្ឃឹមក្តីបំណងនិងគោលដៅដែលសំខាន់បំផុតនៅក្នុងជីវិតរបស់អ្នកនៅពេលដែលអ្នកកំណត់គោលដៅចូលផ្ដោតចំពោះទៅរឿងណាដែលសំខាន់បំផុតរហូតតទៅអ្នកធ្វើរឿងនោះបានសម្រេចនោះឯងគោលដៅជីវិតនោះគឺការធ្វើការងារសម្រាប់ជោគជ័យនិងសេចក្តីសុខការធ្វើការងារគឺជាសេចក្តីសុខប្រសិនបើអ្នកធ្វើវាឲ្យត្រឹមត្រូវសូក្រាតបានពោលពាក្យនេះអស់រាប់រយរាប់ពាន់ឆ្នាំមកហើយថាបុគ្គលដែលទទួលបានជោគជ័យនិងមានក្តីសង្ឃឹមពេញខ្លួននោះមិនមែនជាមនុស្សឆ្លាតលេចធ្លោលើអ្នកដទៃទេគ្រាន់តែជាមនុស្សដែលចេះប្រើពេលវេលាបានល្អបំផុតនិងជាមនុស្សដែលព្យាយាមស្វែងរកអ្វីថ្មីថ្មីជានិច្ចតែប៉ុណ្ណោះបើអ្នកខ្វះគោលដៅនៅក្នុងជីវិតនិងគ្មានផ្លូវវិវត្តទៅដល់សក្តានុពលដ៏ពិតប្រាកដរបស់អ្នកបានឡើយដូច្នេះអ្នកត្រូវតែដាក់សំណួរសួរខ្លួនឯងរហូតតរកឃើញថាតើគោលដៅជីវិតរបស់អ្នកគឺជាអ្វីនោះឯងបំណងរបស់ Albert Einstein ដែលខ្ញុំចាំមិនភ្លេចនោះគឺថានឹងគ្មានអ្វីកើតឡើងទេលុះត្រាតែមានវត្ថុណាមួយមានចលនាដូចគ្នានេះដែរនឹងគ្មានអ្វីកើតឡើងទេលុះត្រាតែមាននរណាម្នាក់ធ្វើចលនាគំនិតទាំងនេះគ្មានតម្លៃឡើយលុះត្រាតែអ្នកអន្តរវត្តឲ្យបានរហ័សបំផុតតាមដែលអាចធ្វើទៅបានបុគ្គលដែលធ្វើការងារមានប្រសិទ្ធភាពនិងចាប់អារម្មណ៍ទៅលើទង្វើជាពិសេសហើយពេលដែលពួកគេបានលើកគំនិតល្អពួកគេក៏នឹងធ្វើចលនាយ៉ាងរហ័សដើម្បីយកគំនិតនោះយកទៅអនុវត្តទន្ទឹមនឹងនេះនៅខណៈពេលអ្នកបានស្ដាប់បានយល់នៅពាក្យពេចន៍ខ្លួនឃ្លានៅពាក្យជាប្រយោជន៍ដែលអ្នកបានស្ដាប់ហើយនោះអ្នកក៏ត្រូវតែកត់ចំណាំហើយយកវាទៅអនុវត្តនោះដែរដូចជាគេនិយាយថាគ្មានថ្ងៃណាដែលមានតម្លៃជាងថ្ងៃនេះនេះទេគោលសំខាន់3ដែលកើតចេញពីការមើលខ្លួនឯងរបស់អ្នកទាំងនោះគឺឧត្តមមគតិដែលអ្នកមានចំពោះខ្លួនឯងបុគ្គលិកលក្ខណៈផ្ទាល់ខ្លួនក៏ដូចជាអ្វីដែលអ្នករីករាយបំផុតនិងមានមោទនភាពបំផុតចំពោះខ្លួនឯងនោះឯង
ឧត្តមគតិប្រកទួនវាគឺជាលទ្ធផលដែលជាការទូតលត់សាយនៅអ្វីក៏ដោយដែលបុគ្គលម្នាក់នោះប្រាថ្នានៅក្នុងជីវិតដែលវាបានសាងឡើងបង្កើតឡើងពីកោដៅក្តីប្រាថ្នាក្តីស្រមៃនិងក្តីសង្ឃឹមដែលមនុស្សយើងបានរៀបចំវាដើម្បីខ្លួនឯងសម្រាប់អនាគតផ្ទាល់ខ្លួនទី2នោះគឺបុគ្គលិកលក្ខណៈផ្ទាល់ខ្លួនវាគឺជាការគិតថាតើខ្លួនឯងនឹងត្រូវអ្នកដទៃមើលនៅក្នុងលក្ខណៈយ៉ាងណាហើយបុគ្គលដែលសម្លឹងមើលខ្លួនឯងជាទីពេញចិត្តជឿជាក់និងមានសមត្ថភាពនោះនឹងមាននិន្នាការធ្វើការងារបានល្អជាងមនុស្សដែលមើលខ្លួនឯងមិនល្អជាពិសេសនៅក្នុងរឿងការងារនោះឯងបុគ្គលិកលក្ខណៈផ្ទាល់ខ្លួនទទួលឥទ្ធិពលពីរបៀបដែលបុគ្គលដទៃបានអនុវត្តចំពោះពួកគេជារៀងរាល់ថ្ងៃនៅពេលដែលអ្នកដទៃធ្វើហាក់ដូចជាគេមានតម្លៃមានភាពសំខាន់និងមានការគោរពនោះពួកគេនឹងក៏នឹងមើលសម្លឹងខ្លួនឯងនៅក្នុងផ្លូវវិជ្ជមានជាលទ្ធផលធ្វើឲ្យពួកគេធ្វើការងារមានប្រសិទ្ធភាពជាងមុនផងដែរចំណុចទី3នោះគឺកម្រិតដែលអ្នកមានភាពមោទនៈចំពោះខ្លួនឯងមោទនភាពនេះគឺសំដៅថាថាតើអ្នកចូលចិត្តខ្លួនឯងនៅក្នុងកម្រិតណាបើអ្នកកាន់តែចូលចិត្តខ្លួនឯងនិងគោរពឲ្យតម្លៃខ្លួនឯងប៉ុណ្ណាអ្នកក៏នឹងកាន់តែធ្វើការងារបានល្អឡើងក៏ប៉ុណ្ណោះដែរហើយអ្នកក៏នឹងកំណត់គោលដៅដែលធំជាងនិងមានមាត្រដ្ឋានខ្ពស់ជាងសម្រាប់ខ្លួនឯងដើម្បីគុណភាពជីវិតរបស់អ្នកដែរមោទនភាពចំពោះខ្លួនឯងគឺជាប្រភពធម៌ពលដ៏សំខាន់និងជ្រៅនៃបុគ្គលិកលក្ខណៈរបស់មនុស្សហើយវាក៏ជាកត្តាកម្រិតធម៌ពលភាពខ្នះខ្នែងបង្កើនធម៌ពលជីវិតនិងជឿជាក់ទៅលើខ្លួនឯងកាន់តែប្រសើរឡើងផងដែរគន្លឹះដ៏សំខាន់ដើម្បីសាងសមត្ថភាពនៅក្នុងការធ្វើការងារឲ្យប្រសើរបំផុតនោះគឺការសាងបរិយាកាសនៃការឲ្យតម្លៃចំពោះខ្លួនឯងទទួលស្គាល់សមិទ្ធផលដែលខ្លួនឯងបានសម្រេចចេះផ្ដល់រង្វាន់លើកទឹកចិត្តខ្លួនឯងហើយអ្វីដែលសំខាន់នោះគឺត្រូវតែមើលខ្លួនឯងនៅក្នុងផ្លូវវិជ្ជមានជានិច្ចរហូត Winston Churchill បាននិយាយថាយើងចិញ្ចឹមក្រពះដោយអ្វីដែលយើងរកមកបានពួកយើងចិញ្ចឹមជីវិតដោយអ្វីដែលយើងឲ្យទស្សនៈរបស់អ្នកដែលមើលពិភពលោកនៅក្នុងផ្លូវអវិជ្ជមានគឺកើតចេញពីការលំអៀងដែលប្រោតរួមនិងផ្ដោតសំខាន់ទៅលើចំណុចអាក្រក់ត្រឹមតែបន្តិចបន្តួចចំណុចឯកាមើលចំណុចល្អមួយផ្នែកធំរបស់ជីវិតនិងអ្វីគ្រប់យ៉ាងនៅក្នុងផ្លូវវិជ្ជមានចូលរក្សាចំណូល 10% ដើម្បីបរិច្ចាគទៅកាន់ប្រភពចិញ្ចឹមផ្លូវចិត្តវិញ្ញាណរបស់អ្នកនោះឯងគ្មានបុគ្គលណាម្នាក់អាចអភិវឌ្ឍទៅកាន់កេរ្តិ៍ឈ្មោះដ៏ពិតប្រាកដនៅក្នុងរឿងភាពក្លាហានផ្នែកផ្លូវចិត្តទេរហូតតតែគេឃើញថាការជួយអ្នកដទៃនោះល្អជាងការជួយខ្លួនឯងភាពជោគជ័យពុំមែនអាស្រ័យទៅលើអ្វីដែលអ្នកបានទទួលឬអ្វីដែលអ្នកបានធ្វើសម្រាប់ដើម្បីខ្លួនឯងទេតែជាអ្វីដែលអ្នកដទៃធ្វើដែលអ្នកធ្វើសម្រាប់អ្នកដទៃនោះឯងបុគ្គលគ្រប់រូបអាចមានជីវិតរស់នៅដោយក្តីសង្ឃឹមភាពផែនលហែមសេចក្តីពុះពៀព្យាយាមសេចក្តីស្រឡាញ់ភាពបរិសុទ្ធផូរផង់រហូតដល់ព្រះអាទិត្យលិចនេះគឺជាអត្តន័យដ៏ពិតប្រាកដនៃជីវិតរបស់គេភាពជោគជ័យគឺជាសមត្ថភាពដើម្បីសម្រេចក្តីសបិនក្តីស្រមៃក្តីសង្ឃឹមបំណងប្រាថ្នានិងគោលដៅសំខាន់បំផុតនៅក្នុងជីវិតអ្នកត្បិតតែមនុស្សយើងម្នាក់ម្នាក់មានភាពដោយឡែកពីគ្នានិងខុសពីអ្នកដទៃក៏ដោយក៏មនុស្សយើងម្នាក់ម្នាក់មានគោលដៅក្តីប្រាថ្នាដូចគ្នាដែរអ្នកអាចធ្វើការវាយតម្លៃពីគោលដៅនៅក្នុងជីវិតរបស់អ្នកដោយការផ្ដល់ពិន្ទុឲ្យខ្លួនឯងពី1ដល់10 1ពិន្ទុគឺខ្សោយ10ពិន្ទុគឺជាពិន្ទុដ៏ល្អបំផុតគោលដៅទី1ដែលមនុស្សយើងមានដូចគ្នានោះគឺសុខភាពល្អនិងរាងកាយមាំមួនមនុស្សយើងចង់មានសុខភាពនិងរាងកាយល្អមានធម៌ពលខ្លាំងក្លាបញ្ញាបាធីនិងជៀសផុតពីជំងឺដំកាត់ជាដើមសប្តាហ៍នេះដោយសារតែមានភាពរីកចម្រើនយ៉ាងមិនគួរឲ្យជឿផ្នែកវេជ្ជសាស្ត្រគុណភាពនៃសុខភាពផ្លូវកាយនិងផ្លូវចិត្តក៏កាន់តែល្អប៉ុណ្ណោះដែរក៏ប៉ុន្តែទោះបីជានៅប្រត់រស់នៅក្នុងប្រទេសដែលពោពេញទៅដោយបច្ចេកវិទ្យាវិទ្យាសាស្ត្រជឿនលឿនក៏មនុស្សជាច្រើនពុំមានសុខភាពផ្លូវកាយផ្លូវចិត្តល្អដែរត្បិតពួកគេរស់នៅក្នុងពិភពអវិជ្ជមាន
ពន់ពត់ដោយមនុស្សអវិជ្ជមានដែលធ្វើឲ្យគេមិនអាចរកឃើញសេចក្តីសុខសម្រាប់ជីវិតខ្លួនឯងនោះឡើយហេតុដូច្នេះហើយបានជាខ្ញុំតែងតែនិយាយថាការរស់នៅក្នុងសង្គមពោពេញទៅដោយមនុស្សវិជ្ជមាននៅក្នុងបរិយាកាសវិជ្ជមានហើយរៀនហាត់ចិត្តគំនិតរបស់អ្នកគិតតែលើរឿងវិជ្ជមាននោះជីវិតរបស់អ្នកក៏នឹងល្អប្រសើរឡើងជាដរាបទៅដោយហេតុអីដោយហេតុថា 85% នៃសេចក្តីសុខរបស់អ្នកត្រូវបានកំណត់ដោយគុណភាពនៃសម្ពន្ធភាពរបស់អ្នកនៅគ្រប់ដំណាក់កាលនិងគ្រប់ស្ថានភាពនៅក្នុងជីវិតរបស់អ្នកតើអ្នកចោះសម្រងជាមួយនឹងអ្នកដទៃកម្រិតណាហើយពួកគេចោះចិត្តស្រឡាញ់និងគោរពអ្នកកម្រិតណាវាហុចផលប៉ះពាល់ជាខ្លាំងទៅលើគុណភាពនៃជីវិតជាជាងកត្តាផ្សេងផ្សេងទៀតគោលដៅដ៏សំខាន់មួយដែលអ្នកត្រូវសម្រេចដើម្បីមានក្តីសុខនិងជោគជ័យនៅក្នុងជីវិតនោះគឺការកសាងគុណសម្បត្តិផ្ទាល់ខ្លួនរបស់អ្នកបើអ្នកចង់ធ្វើជាមនុស្សល្អនៅគ្រប់ស្ថានភាពបើអ្នកចង់ធ្វើជាជំពូកមនុស្សដែលអ្នកដទៃគោរពនិងកោតសរសើរបើអ្នកចង់ធ្វើជាអ្នកដឹកនាំនៅក្នុងសង្គមរបស់អ្នកក៏ដូចជាធ្វើបុគ្គលគំរូសម្រាប់អ្នកដទៃដើម្បីបានសម្រេចគោលដៅដែលមនុស្សយើងមានដូចគ្នាគឺអ្នកត្រូវតែបង្កើតទម្លាប់ដ៏សំខាន់មួយដែលនាំអ្នកឲ្យសម្រេចគោលដៅនេះដោយស្វ័យប្រវត្តិនិងដើរជៀសមិនរួចនោះឡើយត្រូវចាំថាអ្វីគ្រប់យ៉ាងអាចប្រព្រឹត្តទៅបានបើយើងធ្វើវាដោយក្តីស្រឡាញ់កុំឲ្យអ្នកដទៃមកកំណត់អំពីជោគវាសនារបស់អ្នកអ្នកត្រូវកំណត់វាដោយខ្លួនឯងហើយឲ្យពិភពលោកដឹងនៅក្នុងខ្លួនរបស់យើងម្នាក់ម្នាក់មានកម្លាំងអានុភាពដែលអាចផ្លាស់ប្ដូរអនាគតឲ្យល្អបានចូលរៀនទាញយកកម្លាំងទាំងនោះយកមកប្រើអ្នកពុំចាំបាច់ឲ្យបកគោដតីឯណាមកទស្សន៍ទាយអំពីអនាគតរបស់អ្នកនាំតែខាត់ពេលទេយើងអាចទស្សន៍ទាយអនាគតខ្លួនយើងតាមរយៈគំនិតនិងទង្វើរបស់យើងបានយើងមិនអាចជ្រើសរើសកន្លែងដែលកើតបានក៏ប៉ុន្តែយើងពិតជាអាចជ្រើសរើសកន្លែងដើម្បីរស់នៅបានមិនមែនអត្តចរិតហើយក៏មិនមែននាមត្រកូលអ្វីនោះដែរទង្វើរបស់អ្នកនេះហើយដែលចង្អុលបង្ហាញថាអ្នកគឺជាមនុស្សដែលមានកិត្តិយសឬក៏អត់ពុំមានអ្វីដែលជំរុញទៅដល់មនុស្សច្រើនស្មើនឹងការដឹងថាគេនោះគឺជាអ្នកកំណត់ជីវិតរបស់ខ្លួនឯង 100% តម្លៃរបស់អ្នកគឺស្ថិតទៅលើអ្វីដែលអ្នកធ្វើមិនមែនស្ថិតទៅលើអ្វីដែលអ្នកមាននោះទេយើងគ្រប់គ្នាសិតតែចង់បានផ្ការីកពេញលេញនិងធ្វើជាមនុស្សដ៏អស្ចារ្យបំផុតតាមដែលអាចធ្វើទៅបានយើងសិតតែចង់មានពេលវេលាដើម្បីដើរលេងមានពេលវេលាសម្រាប់ខ្លួនឯងនិងភាពសប្បាយហូរហៀរយើងសិតតែចង់ឲ្យមានការផ្លាស់ប្ដូរយើងសិតតែចង់មានសុខភាពល្អនិងសេចក្តីសុខយើងសិតតែចង់បានសម្បត្តិភាពជាជ្រៅតម្លៃនិងស្និទ្ធស្នាលយើងសិតតែចង់បាននៃក្តីស្រឡាញ់ភាពរីករាយសេចក្តីសុខយើងសិតតែចង់ឲ្យគ្រប់យ៉ាងល្អឥតខ្ចោះយើងទាំងដឹងហើយថានោះគឺជាអ្វីដែលយើងចង់បានហើយយើងក៏ដឹងដែរថានោះគឺជាអ្វីដែលយើងពិតជាចង់បានវាអ្វីដែលអស្ចារ្យនៅគូថាអ្នកអាចបានវាគ្រប់យ៉ាងអ្វីដែលអ្នកត្រូវការគឺយកឈ្នះភាពភ័យខ្លាចរបស់អ្នកនិងហ៊ានដើរទៅដល់គោលដៅដែលអ្នកបានប៉ងទុកនោះឯងខាវិតរ៉ូបឺតបាននិយាយថាជីវិតគឺជាថ្មសំលៀងកំបិតហើយទោះបីជាវាសំលៀងអ្នកឬខាត់អ្នកក៏ដោយវាគឺដើម្បីអ្នកនេះឯងហើយមានតែម្នាក់គត់ដែលអ្នកសម្រេចចិត្តថាតើជីវិតរបស់ខ្លួនឯងនឹងទៅជាបែបណាទន្ទឹមនឹងនេះអ្នកត្រូវតែចេះមើលពិភពលោកនៅក្នុងផ្លូវវិជ្ជមានយើងគិតថាបញ្ហារបស់អ្នកស្ទើរទៅដោយរឿងរ៉ាវដែលយើងបានរៀបរាប់អញ្ចឹងដោយសារតែឧទាហរណ៍ដ៏ល្អនេះយើងសង្ឃឹមថាវានឹងបញ្យល់ច្បាស់អំពីរឿងនេះនៅក្នុងឧទាហរណ៍ខាងលើយើងបានយល់ហើយថាបញ្ហា 95% ដែលយើងពើប្រទះគឺការចេញអំពីសេចក្តីភ័យខ្លាចរបស់យើងនោះឯងនៅពេលដែលយើងកំចាត់សេចក្តីភ័យខ្លាចយើងនឹងឃើញបញ្ហាគឺនៅតូចបំផុតបញ្ហាគឺស្ថិតនៅក្នុងកម្រិតដែលយើងពិតជាអាចដោះស្រាយវាបានមែនស្ទើរតែគ្រប់ករណីនៃបញ្ហាទាំងអស់មនុស្សប្រហែលជាបន្តនៅក្នុងការងារដែលមិនត្រូវទំនងដែលគេគិតថាចង់ដែរយើងកំពុងតែចង់ឲ្យបញ្ហាកើតឡើងចំពោះនរណាម្នាក់នោះទេយើងពិតជាគ្មានបំណងបែបនេះនោះឡើយបញ្ហាអាចឲ្យយើងពង្រឹងផ្លូវចិត្តរាងកាយនិងវិចិត្រវិញ្ញាណ
យើងប្រហែលជាមិនដែលប្រើវាពីមុនមកទេជួនកាលអ្នកក៏ប្រហែលមិនដឹងផងទេថាបញ្ហានោះគឺជាបញ្ហានៅពេលដែលយើង classify ចំណាត់ថ្នាក់វាថាតើជាបញ្ហាតូចឬក៏ជាបញ្ហាធំបាននោះរួចហើយយើងពិតជាអាចដោះស្រាយវាបានដល់ពិតប្រាកដមែនអ្នកចាំថាគំនិតដ៏ល្អស្រូបទាញលទ្ធផលដ៏ល្អគំនិតធម្មតាស្រូបទាញលទ្ធផលធម្មតាចិត្តរបស់មនុស្សមានពីរផ្នែកសម្បជញ្ញៈនិងអដ្ឋសម្បជញ្ញៈនៅពេលដែលសម្បជញ្ញៈធ្វើគ្រប់ការសម្រេចចិត្តអដ្ឋសម្បជញ្ញៈជាអ្នកផ្ដល់គ្រប់វិធីសម្បជញ្ញៈកំណត់ថាអ្វីហើយអដ្ឋសម្បជញ្ញៈស្វែងរកវិធីហើយបើអ្នកមិនបានទុកអ្វីមួយនៅក្នុងសម្បជញ្ញៈរបស់អ្នកទេអដ្ឋសម្បជញ្ញៈគ្មានអ្វីត្រូវធ្វើទេនឹងមិនខ្វល់ខ្វាយស្វែងរកវិធីដើម្បីដោះស្រាយវានោះឡើយបុគ្គលគ្រប់រូបស្ទើរតែមានប្រភពគំនិតដ៏មិនគួរឲ្យជឿប្រព័ន្ធសិក្សាបានបង្រៀនយើងអំពីរបៀបប្រើប្រាស់ខួរក្បាលវាបង្រៀនយើងអំពីវិធីគិតគណនាលេខនិពន្ធក៏ប៉ុន្តែមិនសូវបានបង្រៀនអំពីចិត្តទេចិត្តអាចគិតនឹងទៅកន្លែងមួយណាដែលវាចង់ទៅចិត្តអាចដឹងពីកន្លែងដែលអ្នកស្ថិតនឹងនាំយើងទៅកន្លែងដែលយើងចង់ទៅដោយតែយើងបាននិយាយអញ្ចឹងអ្នកអាចទទួលបានពីអ្វីតាមដែលអ្នកបានប្រសិនបើអ្នកបានដាក់ក្តីរំពឹងដើម្បីទទួលបានវាសំណួរតែមួយគត់គឺថាតើអ្នកចង់បានអ្វីនិងតើអ្នករំពឹងអ្វីអំពីខ្លួនឯងរឿងរ៉ាវដ៏រីករាយបំផុតចំពោះការប្រើប្រាស់ចិត្តនោះគឺយើងត្រូវតែលុបបំបាត់គ្រប់លេសដែលបានបង្កើតឡើងដោយការភ័យខ្លាចរបស់យើងនៅពេលដែលយើងប្រើចិត្តរបស់យើងបែបច្នៃប្រឌិតនិងស្ថាបនាយើងកំពុងតែប្រើចិត្តរបស់យើងដោយការប្រើប្រាស់សម្បជញ្ញៈពីអ្វីដែលយើងចង់ធ្វើតើអ្នកនឹងចង់ទៅខ្ពស់ប៉ុណ្ណាតើអ្នកចង់ទៅកន្លែងណាតើអ្នកចង់បានអ្វីតើអ្នកចង់ជួបនរណាតើយើងធ្លាប់ភ័យខ្លាចចំពោះការប្រឹងប្រែងរបស់យើងកន្លងមកដែរទេជាការពិតណាស់យើងខ្លាចផងយើងនៅតែប្រឹងប្រែងផងហើយជាទូទៅយើងនៅតែអាចជំនះវាបានអាហ្វ្រេតបាននិយាយថាក្តីសុបិនរបស់បុគ្គលដែលមានសុបិនដ៏អស្ចារ្យរមែងតែងសម្រេចបានទៅលើកិច្ចការដែលខ្លួនប្រាថ្នាវារមែងលើសពីការរំពឹងទុករបស់ពួកគេជានិច្ចណាប៉ូឡុងហ៊ីលបាននិយាយថាកុំជឿបើមានគេប្រាប់អ្នកថាអ្នកធ្វើអ្វីតាមក្តីសុបិនមិនបានគេគ្រាន់តែបណ្ដឹងរឿងពិតរបស់អ្នកប៉ុណ្ណោះមិនថាអ្វីក៏ដោយឲ្យតែមនុស្សគិតបានហើយជឿបានគេមុខជាអាចសម្រេចវាបានទាំងអស់កុំឲ្យអ្វីអ្វីមកគៀបសង្កត់បញ្ឈប់អ្នកមិនឲ្យទៅដល់ក្តីសុបិនរបស់អ្នកឲ្យសោះក្តីសុបិនដែលមិនសមតាមបំណងវាគ្រាន់តែជាភាពលំបាកតែប៉ុណ្ណោះមិនថាអ្វីក៏ដោយឲ្យតែសុបិនឃើញថាធ្វើបានត្រូវចាប់ផ្ដើមធ្វើពីឥឡូវនេះសេចក្តីភ័យខ្លាចមានទាំងអច្ឆរិយៈកម្លាំងនិងអ្វីដែលពិសេសរួមនៅក្នុងនោះផងដែរត្រូវចាំថាគេវាស់មនុស្សបានដោយសារទំហំនៃក្តីសុបិនរបស់គេនោះឯងហេតុផលដែលអ្នកមានក្តីសុបិនក៏ពីព្រោះតែខ្លួនអ្នកមានរឿងពិសេសដែលត្រូវការសម្ដែងចេញអ្វីដែលអ្នកធ្វើអ្នកខុសពីអ្នកដទៃគឺត្រូវធ្វើតាមក្តីសុបិនរៀងៗខ្លួននោះឯងចូលហ៊ានដើរទៅមុខទៅតាមក្តីសុបិនរបស់ខ្លួនឯងហើយអ្នកនឹងដឹងថាសំណាងនឹងរត់មករត់អ្នកហើយការពិតក្តីសុបិនគឺវានៅចិត្តជាងការគិតរបស់អ្នកទៅទៀតមនុស្សដែលហ៊ានដើរទៅតាមក្តីសុបិននឹងមានអ្វីល្អៗមិនបានគិតទុកជាមុនកើតឡើងចំពោះគេជានិច្ចមនុស្សដែលហ៊ានដើរទៅមុខតាមក្តីសុបិននឹងមានអ្វីល្អៗដែលមិនបានគិតទុកកើតមានចំពោះគេជានិច្ចបើក្តីសុបិនរបស់អ្នកមិនដែលមានការពិតកើតឡើងយ៉ាងហោចណាស់ការដើរតាមក្តីសុបិនក៏ជួយអ្នកអាចអភិវឌ្ឍខ្លួនឯងបានដែរអត្ថបទនេះអានដោយ YouTube Channel ពេជ្រមូនីកាសូមអរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែគាំទ្រនឹងការអានសៀវភៅនៅក្នុង Channel នេះលោកអ្នកអាចចូលទៅកាន់ Playlist ដើម្បីជ្រើសរើសបណ្ដុំនៃមេតិការជាច្រើនដើម្បីស្ដាប់ការសង្ខេបសិភើអាជីវកម្មចំនួនផ្នត់កំណត់កលិះវិនិយោគការគិតវិជ្ជមានការគ្រប់គ្រងហិរញ្ញវត្ថុនិងអត្ថបទដកស្រង់ល្អៗជាច្រើនទៀតសូមអរគុណយើងនឹងជួបគ្នានៅវីដេអូខាងក្រោយជាបន្តបន្តមកទៀត
អានដើម្បីកម្ពុជា